នេះអ្នកគាំទ្រអ្នកគាំទ្រអត់ចេះអត់ចេះលោកអូនណែគេមានមេទុំបងត្រឹមមិនអូននៅនឹកគិតទាំងគេទុំបងចិត្តរីបងជាឆ្លើយស្នេហ៍មែនទេមានមេក៏ប្រងផងច្រឡំទេតាចង់ហើយនឹកស្រីតែម្នាក់ឯងរៀងមកនៅចាំចាំបានទេប្រលឹងបងអើយចូលបងមួយល្បើយទឹកណៃទុកណៃរោស្រីលោកកាយយ៉ាងមានពីយ៉ាងនឹងបងតែលើនេះក៏ឡងប្រែស្វ័យពួយខែដល់ថ្ងៃស្រីនឹងលេងសន្យាតែបងចាំនឹងអូនជាមកទៅអូយ៉ាអូយ៉ាអ្នកពីមកមកតែនេះអូយ៉ាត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 ាពេលនេះរត់ហើយអូនគួរនឹងហើយឆ្លងឆ្លងអូយ